រៀបសួរជម្រាបលាបងប្អូនទាំងអស់គ្នាណាជម្រាបសួរនីមុងមានសំណាងណាអូនរស់បានស្ងប្រមស្រលាញ់រូបបងតែក្តីស្នេហ៍អាចនឹងប្រែសើមកបើសិនបងមិនរសាចិនថ្លៃបងស្រលាញ់អូនលួថ្ងៃមរណាមានអ្នកណាមកជំនុំរូបស្រីពីស្នេហ៍បានត្រឹមតែសោមដីតែភក្តីនៅមិនតន់ច្បាស់ទេអូនមិនណែនមកខានចិត្តមកបានឡើយមិនដឹងថាបងគ្រប់មកគេអត់មានមែនចិត្តនឹងបងគ្មានប្រវត្តិគ្រប់មកគេទេបងស្មោះស្នេហ៍មិនដែលប្រចិនសាវាអូនមិនតន់មិនខានចិត្តចាស់ទេជីវិតជំនួសសន្យាស្រលាញ់អូនមិនត្រឹមតែជាសង្សារគឺជាគូជីវិចិត្តនេះបងមានសំណាងណាអូនទោះបានស្ងប្រមស្រលាញ់រូបបងតែក្តីស្នេហ៍អាចនឹងប្រែសើមកបើសិនបងមិនរសាចិនថ្លៃបងស្រលាញ់អូនលួថ្ងៃមរណាមានអ្នកណាមកជំនុំរូបស្រីពីស្នេហ៍បានត្រឹមតែសោមដីតែភក្តីនៅមិនតន់ច្បាំងទេអូនមិនណែនមកខានចិត្តមកបានឡើយមិនដឹងថាបងគ្រប់មកគេអត់មានមែនចិត្តបងគ្មានប្រវត្តិគ្រប់មកគេទេបងស្មោះស្នេហ៍មិនដែលប្រែចិត្តសាវាអូនមិនតន់មិនតន់ចិត្តចាស់ទេថ្លៃតើបងមានអ្វីដើម្បីមិនចេះស្នេហ៍យកជីវិតជំនួសសន្យាស្រលាញ់អូនមិនត្រឹមតែជាសង្សារគឺជាគូជីវិតអូនមិនណែនមកខានចិត្តមកបានឡើយមិនដឹងថាបងលោកមកគេអត់មានមែនចិត្តបងគ្មានប្រវត្តិលោកមកគេទេបងស្មោះស្នេហ៍មិនដែលតែចិនសាវាអូនមិនតន់មិនតន់ជាជាយកជីវិតជំនួសសន្យាស្រលាញ់អូនមិនត្រឹមតែជាសង្សារគឺជាគូជីវិត
ចិត្តបងគ្មានប្រវត្តិនោះក្មត់គេទេយិនតែគេធ្លាប់ក្មត់មករួម